មានសំណួរខ្លះខ្លះសួរទៅកាន់បងណាបើនិយាយពី Premium Body Shop ណាតើបងនឹកឃើញអីមុនគេបង? នឹកឃើញដល់ការតោនហើយនឹងបាញ់ថ្នាំឡាន។ អូ បាទ។ បងស្គាល់ច្បាស់។សំណួរមួយទៀតបងចំពោះសេវាកម្មនៅក្នុងនេះដែរណាតើបងយល់ឃើញមិនដែរបងតាក់ទងជាមួយនឹងអឺបុគ្គលិកតាក់ទងជាមួយនឹងសេវាកម្មជួសជុលឡានតាក់ទងជាមួយនឹងនៅពេលដែលបងទទួលឡានមកវិញណាតើបងមានអារម្មណ៍មិនដែរ? បាទពេលដែលចូលមកវាមានអារម្មណ៍មួយថាកក់ក្ដៅដែរ ភាសាអីបុគ្គលិកគាត់រស់រាយរាក់ទាក់ហើយនឹងការរៀបចំឡានរបស់ជាងក៏ល្អ ទំនុកចិត្តនិយាយមួយម៉ាត់ទៅគឺទំនុកចិត្តពេលដែលឡានជួសជុលនៅក្រុមហ៊ុនយកទៅវិញគឺមានទំនុកចិត្តខ្ពស់ដូចជាឡានថ្មីចឹង។ ចាបង បាទ ចាដឹងថាមកយកដល់សប្បាយចិត្ត បាទ ហ្មង យកទៅគឺអត់សូវជាអត់មានបារម្ភអីទេបាទដោយសារជាងគាត់បានឆែកជូន ចាបងចា រួចរាល់ច្រើនដងហើយនាំយើងទទួលឡានចេញទៅវិញ។ ចាបង បាទ ចាអរគុណច្រើនបងអើយដែលចំណាយពេលដើម្បីឲ្យខាងប្អូនសាកសួរសំណួរខ្លះៗអញ្ចឹងណាបង។ បាទ។ ហ្នឹងហើយបងបងអតិថិជនទាំងអស់គ្នាដោយដែលបងបងបានឃើញអញ្ចឹងថាបងបងអតិថិជនដែលមកប្រើប្រាស់សេវាកម្មនៅ Premium Body Shop របស់យើងណាគឺតែងតែផ្ដល់នូវ feedback ល្អៗក៏ដូចជាវិជ្ជមានទាំងអស់ទទួលបានការជឿទុកចិត្តហើយដើម្បីឲ្យបងបងកាន់តែជឿច្បាស់ពីសេវាកម្មបែបណានៅ Premium Body Shop បងបងអាចអញ្ជើញមកបានទាំងអស់គ្នាណាយើងមិនមែនមានតែការជួសជុលទៅលើការបុកប៉ះប៉ុណ្ណោះទេសូម្បីតែការបាញ់ថ្នាំរថយន្តមួយជុំពេញធ្វើឲ្យថ្មីដូចទៅចេញពីរោងចក្រក៏យើងទទួលដែរតោះនៅចាំការទៀតបងបងអញ្ជើញយករថយន្តរបស់បងបងមកធ្វើឲ្យដូចថ្មីទៅចេញពីរោងចក្រនៅ Premium Body Shop ឥឡូវនេះសូមអរគុណសូមជម្រាបលា។